ពីមុនមកចង់មើលថ្ងៃលិចទេតើតឡើងភ្នំបានមើលឃើញសម្រាប់ថ្ងៃនេះផ្ទាល់នេះខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកមើលថ្ងៃលិចនៅលើមេឃម្ដងថ្ងៃលិចដែលបងប្អូនទាំងអស់គ្នាឃើញនៅក្នុងវីដេអូនេះនេះខ្ញុំថតចេញពីរដ្ឋ Pennsylvania នៃសហរដ្ឋអាមេរិកជាស្ដាយនៅក្នុងសហរដ្ឋអាមេរិកនៅខែក្តៅបងប្អូនមេឃមិនងាយងងឹតទេដូចមេឃដែលបងប្អូនទាំងអស់គ្នាកំពុងតែឃើញនេះគឺវេលាម៉ោង8កន្លះអញ្ចឹងម៉ោង8:45ដល់50នាទីគឺថ្ងៃចាប់ដើមលិចហើយបងប្អូនទាំងអស់គ្នាឃើញទេចាអូស្អាតខ្លាំងមែនទែនបងប្អូនពីមុនមកនេះខ្ញុំចង់ឃើញថ្ងៃលិចគឺនេះខ្ញុំមិនដែលឃើញទេពីព្រោះបាំងផ្ទះរហូតហ៎ចាឥឡូវនេះគឺថាអត់ប្របាកទេគឺថាចាមើលពីលើមេឃផ្ទាល់តែម្ដងបងប្អូនឃើញហើយនៅក្នុងរដ្ឋ Pennsylvania សបោខ្លាំងមែនទែនជាមួយនឹងព្រៃឈើអញ្ញនិយាយបានថាគឺជាសមុទ្រព្រៃឈើព្រៃភ្នំហ្មងបងប្អូនឃើញស្រាប់ហើយចាគឺសបោជាមួយនឹងព្រៃភ្នំប្រក្សាគ្រប់កន្លែងហើយសំបីតែផ្ទះតំបន់ដែលនាងខ្ញុំរស់នៅនេះចាក៏វែកដីព្រៃភ្នំធ្វើផ្ទះនៅដែរកាលពីមុនសិតតែព្រៃហែងភ្នំបងប្អូនឥឡូវហ្នឹងគឺថាផ្ទះដុះដូចផ្សិតដូចបងប្អូនអរគ្នាឃើញថ្ងៃចាប់ដើមលេចម្ដងតិចតិចហើយបងប្អូនអើយចាក្តីសុខខ្លាំងមែនតើនៅសារតាពីមុនមកគឺថាអត់បានឃើញអញ្ចឹងទេអត់ដែរឃើញច្បាស់ហើយក៏មិនដែរបានត្រឡើងភ្នំណាដែរបងប្អូនចឹងយើងមិនបានមើលថ្ងៃលិចទេថ្ងៃយើងឃើញតែត្រឹមនេះទៅវាបាំងផ្ទះហើយគឺឥឡូវថ្ងៃនេះគឺបានឃើញផ្ទាល់ហើយអាចមើលឃើញជារៀងរាល់ថ្ងៃតែម្ដងសម្រាប់ម៉ោងថ្ងៃលិចនៅនេះបងប្អូនម៉ោង8កន្លះឬមួយក៏ម៉ោង8:45នាទីយប់នៅក្នុងសហរដ្ឋអាមេរិកក្នុងរដូវខែក្តៅបើខែត្រជាក់គឺថ្ងៃលិចខ្ទង់ម៉ោង5ម៉ោង6ហ្នឹងគឺចាប់ដើមលិចទៅបាត់ហើយបងប្អូនសម្រាប់បងប្អូនអ្នកនាងដែលមើលវីដេអូរបស់នាងខ្ញុំថ្ងៃលិចនៅម៉ោងប្រហែលដែរជួយខមមិនប្រាប់នាងខ្ញុំផងពីពួកអីបងប្អូនដែលមើលសិតតែមកពីកន្លែងផ្សេងផ្សេងគ្នាទាំងអស់សម្រាប់ផ្ទៃមេឃនៅខាងក្រៅបងប្អូនមិនមែនងងឹតអញ្ចឹងឯងក៏ប៉ុន្តែនាងខ្ញុំសេរីពលឺដើម្បីបងប្អូនអ្នកនាងបានឃើញពីព្រះអាទិត្យព្រះអាទិត្យនៅពេលដែលជិតលិចបងប្អូនពណ៌ក្រហមឆ្អិនឆ្អៅតែម្ដងហើយធំខ្លាំងមែនទែនក៏ប៉ុន្តែនៅក្នុងកាមេរ៉ាយើងថតពីចម្ងាយយើងឃើញតូចបងប្អូនឃើញនៅក្នុងវីដេអូហ្នឹងហើយតាមផ្ទះតាមផ្សារនីមួយៗគឺគេចាប់ផ្ដើមបើកភ្លើងភ្លឺប្រុងប្រៀតពេញហ្នឹងឯងដោយសារមេឃវាចាប់ផ្ដើមចាំងងឹតដោយសារតែព្រះអាទិត្យវាចាប់ផ្ដើមលិចទៅបាត់ហើយណាបងប្អូនសម្រាប់នាងខ្ញុំគឺនាងខ្ញុំចូលចិត្តធម្មជាតិរបស់បងប្អូនហើយចាចូលចិត្តមើលអញ្ចឹងគឺថារំភើបនឹងសบายចិត្តមែនទែនធម្មតាបើសិនណាបងប្អូនទាំងអស់គ្នាអត់មានព្រៃបាំងឬមួយក៏ផ្ទះបាំងទេអាចមើលឃើញច្បាស់ច្បាស់ណាចាតែជាក់ភ្នែកតែសម្រាប់នាងខ្ញុំឯងគឺបាំងគ្រប់កន្លែងទីបងប្អូនឃើញហើយមើលអត់ឃើញទេអញ្ចឹងយើងឃើញតែប៉ំទេតតែយើងថតពីលើអញ្ចឹងទៅបានឃើញច្បាស់ចេះឥឡូវនេះគឺថានាងខ្ញុំចោះចដាមកវិញឯងបងប្អូនឡើងប៉ុណ្ណឹងបានហើយពីព្រោះចានៅយូរពេញមិនបានទេចុកជើងរោយជើងណាចាអរគុណច្រើនបងប្អូនបើសិនណាចូលចិត្តវីដេអូបែបនេះចាចូលចិត្តវីដេអូនៅលើមេឃអញ្ចឹងចាំនាងខ្ញុំអាសាឡើងលើមេឃជូនបងប្អូនអ្នកគ្នាថតខមមិនឲ្យបែដូម្នាក់មួយផងបងប្អូនលើកទឹកចិត្តបន្តក្នុងការដែលថតទៅមុខទៀតមានបងប្រុសម្នាក់ក៏ខមមិនឃើញភូមិហ្នឹងថាស្ងាត់មែនតើដោយអត់មានមនុស្សនៅអញ្ចឹងសួរនាងខ្ញុំថាមានមនុស្សនៅអត់ភូមិហ្នឹងចាមានបងប្អូនភីច្រើនណានៅនេះគឺថាតែអត់ចេញទៅធ្វើការឬមួយក៏នេះទេពួកគាត់អត់គ្នានៅតែក្នុងផ្ទះទេដោយសារតែខែនេះគឺថាក្តៅខ្លាំងអាខែតែជាក់ចេញមិនរួចទៅឥឡូវខែក្តៅចង់អលៀកនេះក៏មិននាំគ្នាចេញដែរចាអរគុណច្រើនបងប្អូនចាំជួបនាងខ្ញុំនៅវីដេអូបន្ត